ជើងវាបងមិនមែនកាន់ជើងតែនេះជាការងាររបស់បងអត់ដឹងទេហ៎ចេញទៅមិនចង់បានសង្សារថ្មីគ្រាន់តែចង់បានសង្សារវិញមិនអាចយកក្តីស្រឡាញ់